ចិត្តដោះគោប៉ាឆុងគឺជាទឹកដោះគោស្រស់ 100% នាំចូលពីប្រទេសថៃគឺជំនួយភ្នែកឲ្យភ្លឺថ្លាបង្កើនការចងចាំបានល្អជួយឲ្យឆ្អឹងរឹងមាំល្អនិងលូតកម្ពស់ពិសេសញ៉ាំបានគ្រប់វ័យតែម្ដងដូចគ្នានេះផងដែរក៏សូមអរគុណដល់នំពងទាម៉ាក់ហេរ៉ូផលិតផលពីប្រទេសម៉ាឡេស៊ីមានរហូតដល់6រសជាតិញ៉ាំនំពងទាម៉ាក់ហេរ៉ូចាគឺញ៉ាំហើយចង់ញ៉ាំទៀត